បាទមើលរុក្ខជាតិនេះវាដុះនៅក្បែរពាងទឹកឥឡូវវាលូតលាស់ល្អណាស់សូម្បីតែស្លឹកក៏មានពណ៌បៃតងខៀវខ្ចីហើយវាដុះដោយខ្លួនឯងអត់មានអ្នកដាំទេបាទមើលស្លឹកហើយពណ៌ខៀវខ្ចីហើយស្លឹកធំធំល្អណាស់ហើយរុក្ខជាតិនេះខ្ញុំក៏អត់ទាន់ស្គាល់ឈ្មោះវាជាដើមស្អីដែរវាដុះខ្លួនឯងដុះជាប់ពាងទឹកហ្មងខៀវស្ងាត់បាទ